ចឹងយកអានេះគឺដើមខ្ទឹមអានឹងជាណាហើយនឹងមានម្ទេសខ្ទឹមសបិចេងរ៉ូឌីប្រេងខ្យងរបស់យើងណាបងហ្នឹងស្កសតត្រីបន្តិចមកទៀតមកប៉ុន្តែជាដំបងអ្វីត្រូវធ្វើនោះគឺយើងហ្វាសេនទុករបស់យើងឲ្យវាស្មុគសិនមកទៅមកយើងស្រង់វាឲ្យស្រស់ហើយយើងធ្វើការបំពងវាជាមុនសិនកាលណាយើងបំពងវាឲ្យក្រៀមរួចយើងនឹងយកមកឆាជាក្រោយអូខេយើងចាប់ដើមធ្វើទាំងអស់គ្នា ស្អាតអីមកយើងឆាសេរៀនទីនោះហើយយើងលាងឲ្យស្អាតយើងមកយើងឆាសេរៀនទីនោះហើយយើងងូតហើយនឹងយើងយកមកបំពងជាមុនសិនបងឲ្យវាស្រៀមទឹកស្រៀមហើយយើងនឹងទុកវាមួយរយៈឲ្យស្រក់ហ្នឹងហើយយើងចាប់ដើមរៀបចំគ្រឿងរបស់យើងហ្នឹងគឺធ្វើការឆាប្រេងខ្យងអញ្ចឹងយើងប្រែទៅមកយើងទីនោះបងប្អូនមកសិនទៅបាយហើយបាយវាធ្វើខូចស្គនធៀបនៅក្នុងបងយើងទៀតយើងអត់ទៀតនោះគឺយើងចាប់ដើមថា Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Sạch tung bao nhiêu này, cọc sợi bò này, bò mông bò này, thấy cọc cống này, ôi bò này thật thơm này, ôi bà cô này bò nó sạch tung bao nhiêu này, bò nó còn non đó là bò này, chúng mình mà tê hơi hơi này, sọc như thế bò này. Đói đâu bố, không ai.